សេចក្តីជូនដំណឹងស្តីពីវិធានការបង្ការជំងឺកូវីដ -19 នៅតាមរោងចក្រសហគ្រាសគ្រឹះស្ថានក្នុងអំឡុងពេលលើកការឈប់សម្រាកបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2020យោងអនុក្រឹត្យលេខ50អនក្របកចុះថ្ងៃទី8ខែមេសាឆ្នាំ2020ស្ដីពីការលើកការឈប់សម្រាកការងាររបស់មន្ត្រីរាជការនយោជិតកម្មករនៅថ្ងៃទី13ទី14ទី15និងទី16ខែមេសាឆ្នាំ2020ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមបញ្ជាក់បន្ថែមដល់ម្ចាស់ឬនាយករោងចក្រសហគ្រាសគ្រឹះស្ថាននិងកម្មករនយោជិតទាំងអស់ដែលស្ថិតក្នុងដែនអនុវត្តនៃច្បាប់ស្ដីពីការងារក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2020នេះដូចខាងក្រោម1កម្មករនយោជិតត្រូវបន្តធ្វើការដូចថ្ងៃធម្មតានៅតាមរោងចក្រសហគ្រាសគ្រឹះស្ថានរបស់ខ្លួន2ករណីកម្មករនយោជិតណាម្នាក់ឈប់សម្រាកក្នុងអំឡុងពេលនេះដោយឯកឯងនោះកម្មករនយោជិតនឹងត្រូវដាក់ក្នុងវិធានចាត់តាឡីស័កសុខាភិបាលការដាក់ឲ្យនៅដោយឡែករយៈពេល14ថ្ងៃមុនចូលបំពេញការងារវិញនិងមិនទទួលបានប្រាក់ឈ្នួលក្នុងរយៈពេលធ្វើចាត់តាឡីស័កនេះឡើយ3ករណីកម្មករនិយោជិតណាម្នាក់ឈប់សម្រាកក្នុងអំឡុងពេលនេះដោយមានការអនុញ្ញាតពីនិយោជកនោះកម្មករនិយោជិតនឹងត្រូវដាក់ក្នុងវិធានចាត់តាឡីស័កសុខាភិបាលការដាក់ឲ្យនៅដោយឡែករយៈពេល14ថ្ងៃមុនចូលបំពេញការងារវិញនិងទទួលបានប្រាក់ឈ្នួលពីនិយោជកក្នុងរយៈពេលធ្វើចាត់តាឡីស័កនេះ4និយោជកត្រូវចាត់ចែងឲ្យមានបញ្ជីឈ្មោះកម្មករនិយោជិតដែលឈប់សម្រាកក្នុងអំឡុងពេលនេះដើម្បីផ្ដល់ជូនអាជ្ញាធរមានសមត្ថកិច្ចក្នុងការអនុវត្តវិធានចាត់តាឡីស័កសុខាភិបាលការដាក់ឲ្យនៅដោយឡែកអាស្រ័យហេតុនេះសូមម្ចាស់ឬនាយករោងចក្រសហគ្រាសគ្រឹះស្ថាននិងកម្មករនិយោជិតទាំងអស់ជ្រាបជាព័ត៌មាននិងចូលរួមអនុវត្តវិធានការបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ទាំងអស់គ្នាក្រសួងមានសេចក្តីជឿជាក់ថាម្ចាស់ឬនាយករោងចក្រសហគ្រាសគ្រឹះស្ថាននិងកម្មករនិយោជិតទាំងអស់នឹងអនុវត្តតាមសេចក្តីជូនដំណឹងនេះប្រកបដោយប្រសិទ្ធភាពខ្ពស់ថ្ងៃប្រហោះ200ខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី9ខែមេសាឆ្នាំ2020រដ្ឋមន្ត្រីហត្ថលេខានត្រាឥតសំហេញ